chia bàn to từ tiệt nít nhầm và cả đàn nước bàn lược nơi bị chia đoạn chmô xây lệ vì mang xã chia đoạn nực nông ca nọ bè xa mà xa mốt bà rôm mà kru nì dưỡng bà ông trung công nực nông vọt chê tập bồn chì ả ràm rà bò ả nà thạp bà nì kạ xe thay tiệp krong xa vợ thay nực nông xa mây ca nọ bì khổ bà màn bàm rôi bà ông នៅក្នុងវត្តចេតពុននៅក្នុងបន្ទប់មួយកំពុងតែនាំគ្នាត្រិះរិះកាមវិតកៈក្នុងមជ្ឈមយាមពេលទៀបភ្លឺក្នុងកាលនោះព្រះបរមសាស្តាព្រះអង្គបានិតមើលនៅឧបនិស័យសាស្ត្រក៏ជ្រាបអំពីវិខុទាំង 500 ព្រះរិះទៅពេញចិត្តទៅនៅក្នុងកាមទាំងឡាយនឹងឯងມັນបានជាអ្នកសង្រួមនៅក្នុងសិលរបស់ខ្លួនដូចជាបរោះដែលមានភ្នែកតែម្ខាងស្រឡាញ់ភ្នែកម្ខាងនោះយ៉ាងណាបរោះដែលមានបុត្រតែមួយស្រឡាញ់បុត្រតែម្នាក់នោះក៏យ៉ាងណាសត្វចាមរៃដែលរក្សារោមគុំទុយនោះស្រឡាញ់រោមគុំទុយយ៉ាងណាក៏ ភិក្ខុទាំងឡាយនឹងមិនបានសង្រួមរក្សានៅក្នុងសិលនឹងឲ្យបានបរិបូរណ៍នៅក្នុងសិលរបស់ភិក្ខុសាមណេរនឹងទេនៅក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ហៅព្រះអនន្តធម្មនីអនន្តអ្នកចូលក្រានៅសង្ឃេដីនៅទីនេះឲ្យតថាគតបានព្រះអនន្តក្រានៅសង្ឃេដីថ្វាយ ចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មនីអនន្តអ្នកចូលមើលភិក្ខុទាំង 500 ព្រះអង្គនៅក្នុងទីប្រជុំនៃបន្ទប់ក្នុងវត្តចេតពុនកំពុងតែមានការជួបជុំពិភាក្សាក្នុងកាមវិតកៈទាំងឡាយបានក្នុងកាលនោះព្រះអនន្ត បានស្ដាប់ពុទ្ធិកាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងថាសម្បីបុរាណបណ្ឌិតពីខាងដើមសម្បីដែលត្រូវធ្វើបាបក្នុងទីចំពោះមុខទីកំបាំងមុខនឹងមិនបានប្រព្រឹត្តធ្វើនៅអំពើបាបនឹងមិនធ្វើឲ្យទំលាយនៃការប្រព្រឹត្តនៃសិលវត្តនឹងដែលជាសិលដែលអ្នកប្រាជ្ញទាំងឡាយបានពូទសាហើយនោះទេចឹងទៅបាន ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គលើកអំពីអតីតកាលប្របាទព្រហ្មទត្តគ្រងរាជសម្បត្តិនគរពារាណសីក្នុងកាលនោះព្រះបរមពុរិស័ទព្រះអង្គចម្រើនវ័យឡើងបានជាប្រធាននៅមាណព 500 កូនសិស្សទាំង500នឹងរៀនសិលសាស្ត្រក្នុងអាចារ្យទីសាប្រមោកនៅនគរពារាណសីអាចារ្យទីសាប្រមោកនឹងបាន ថ្ងៃ 1 បានចង់សាក់លបងកូនសិស្សរបស់ខ្លួនថាជាអ្នកមានការសង្រួមមានសិលនឹងយ៉ាងណាក៏គិតថាខ្លួននឹងមានកូនស្រី1អាចារ្យនឹងធំពេញក្រមុំហើយចឹងទៅក៏ប្រជុំកូនសិស្សទាំង 500 ទាំងថាមនីមេនុបទាំងឡាយយើងមាន កូនស្រីតែម្នាក់ឥឡូវនេះចិត្តដល់ថ្ងៃប្រពន្ធនៅវិវាហមង្គលណាសម្រាប់កូនស្រីរបស់យើងបើសិនជាអ្នកណាដែលអាចប្រមូលបាននៅសម្ពុតគ្រឿងអលង្ការបានច្រើនជាងគេនឹងបានជាស្វាមីនៅកូនរបស់យើងគ្រូចារ្យនឹងបានប្រាប់ ទៅពពួកមនុស្សទាំងឡាយហ្នឹងថាអ្នកទាំងឡាយចូលទៅកាន់ស្រុកកាន់និគមទីកន្លែងណាក៏ដោយទៅកាន់យកនៅសម្ពុតគ្រឿងអលង្ការដែរមិនមានបុគ្គលដទៃឃើញណាកាន់របស់ដែលគេឃើញគេហួងហើយហ្នឹងកុំកាន់យកគ្រូចារ្យហ្នឹងប្រាប់អញ្ចឹងទាំងណាកូនសិស្សទាំង 500 អ្នកទៅរៀងរៀងខ្លួនទៅកូនសិស្សខ្លះកាន់យកនៅសម្ពុតដែលពពួកនិគមពពួកអ្នកស្រុកគេຕົកគេដាក់នៅខាងមុខផ្ទះគេគេសណ្ដិលនៅស្នួលអីហ្នឹងក៏
kết thả ọt miền nè nà khơi nhỏ ọt miền nè nà huông hay bà bụ miền nộp nóng chè thả càng nhược tới bà bụ miền nộp khá có càng nhược cường ở làng ca đè bà bụ nè sọc nè nè cùng kì tục kì đạn nè chuộp nè bà tiết kì chân tới khá nông ca nó bà bụ miền nộp xem xê mộc vinh đầy nâng pinh đào xâm bụt bình tà đài cường ở làng ca dược mộc thoai mà chùn cửa cha riêng riêng khuôn giống thế nè hai sẽ bài chất nè kết thật khuôn bàn tràn chương kế nước bàn chế côn bà xa rồi bỏ cửa cha thì xa bà mọc nè nghe khăn ông ca nó bè bà rộm bồ rì sát chìa bà thiên nè mì nụp tàng bà mà rồi nè nè bè bà rộm bồ rì sát từ hai cò màu bình đợi đạch tè tì xâm bày cường ở làng càn tạch tu nâng cò ọt bàn xâm bút mùi bà tiên tàu chẳng có ọt bàn. Cô rùi chá xu tư bà đẹp rộng bồ rì sạch. Thà mà nìa miền nốt, ta nịa bàn thờ rộng xùm bút cường ở làng ca đà rửa tế. Bà đẹp rộng bồ rì sạch bù, thà bộ bật lộ ạ chá khá nhầm bàn thờ rộng. Ả chá nâng có xu tiết cho bà nịa thờ rộng hai hạt ấy có nịa mộc đài thờ tế tiên thề miền nốt đồ tây kì bàn xùm bút cường ở làng ca kì mộc bình bình đáy bài nè chì mộc đầy tờ tiền chẳng tử nè khăn ông ca nọ bè bà rộm bồ rì sát của bàn tòp thà bò bất lục ở cha khăn ông bê đà lục ở cha bù bà tơ nâng bàn bạp bà bụ khăn nhóm tầng lại thà bờ sân chì rộ bò đà mần miên nè đà tây huông hành mần miên nè đà tây khơi có bày cằn dược mộc bật mèn rứ lúc ở cha bạp thả bệnh mẹn hai mì nụp. Chẳng bê đẹp nhóm cho tới càng sọc, càng nị cung, rồi bỏ đè mình miên nẹ đòi tay khơi nâng mình miên lại. Rồi bỏ đè nẹ đòi tay mình huông hai nâng mình miên lại. Bạn bè bà rộm bù rì sát bù, chẳng bè bà rộm bù sát ta xông bây. Nóng ti cầm băng nâng có cung bộ bộ phút, ពួកអមនុស្សពពួកទេវតាទាំងឡាយគេគង់គេឃើញដែរថ្វីត្បិតតែភ្នែកមនុស្សគេមិនឃើញប៉ុន្តែពពួកភូតពពួកអីគេគង់ឃើញអញ្ចឹងក៏របស់ហ្នឹងក៏មានគេឃើញនៅខ្ញុំមិនហ៊ានកាន់យកទេព្រះបរមពុរិស័ទលោកពូណាលោកពូទៅធម្មតាសេចក្តីស្ងាត់កំបាំងរបស់បុគ្គលអ្នកធ្វើអំពើអាក្រក់មិនមានក្នុងលោកទេពួកភូតដែលនៅក្នុងព្រៃគង់ឃើញ bạn bộ cổ biên rồi mên xâm quan nữ ông bơ ạc rõ đại thơ hai nút tha chi tiết ngặt cầm bằng bạn này tha thuê thật bật thể ạc miên mà nụ miên nhạc đầu tây kì khơi mên bần tay cung bộ bụ ạ rốt cái tê và đà hôn mà tê và đà để thay ra xa thi cái lại nóng kì khơi chẳng bộ bụ អរុកតេវតាទេវតាថែរក្សាដើមជើភូមិទេវតាទេវតាថែរក្សាភូមិនឹងគេឃើញឈ្មោះថាឃើញហើយតែកាន់យករបស់អ្នកដតីនឹងមិនឈ្មោះថាជាអ្នកមានសិលប្រសាទេបុគ្គលពាលរមែងសម្គាល់ថាការធ្វើអំពើអាក្រក់ក្នុងទីស្ងាត់នោះជាទីប្រសាប៉ុន្តែបណ្ឌិតអត់សម្គាល់អញ្ចឹងទេបណ្ឌិតមុននឹងធ្វើអីមួយបានគិតស្រេចបាច់ហើយ bạn bè bà rộng bồ rì sát lúc bồ thì tiết để nhóm mình khơi như thà ngặt cầm bàn tê rửa tì để xôn chạ sát co mình miền nhóm mình khơi như thà xôn khăn ông tì ná tì nốt co mình xôn chạ ông bì nhóm đài bè bà rộng bồ rì sát bồ chẳng hả ná bồ thà tì để cả lại ngặt xôn nâng vì ọt miền tê để chạ sát tì cả lại đợt tây nó sát thầm miền bà bụ sát rù nơi có cung để sát ở đây nên cái khơi thôi tất bật tầm mà nuôi mình khơi nhé bụ sát để chàn sát sạp sát ấy có cung thật khơi bụ tê và đá tê và đá tê và đá tê nó có cung thật khơi nhưng tì để chứ mua thay cả lại ngặt nâng mình miên mình xong cua thì tì cả lại ngặt mình tê con sát nâng bù bạp à chà nâng trà nâng riệp rạp chân tới nè bê đá chà thì xa bà mọc nâng bàn sát đập ហើយយើងទៅក៏ជ្រះថ្លាក្នុងព្រះបរមពុរិស័ទទើបពោធិអ្នកបាក្នុងផ្ទះរបស់យើងមិនមានទ្រព្យអ្វីទេប៉ុន្តែយើងមានបំណងនឹងឲ្យកូនស្រីរបស់យើងដល់
អ្នកណាដែលព្រមទៅដោយសីលាចារវត្តទើបយើងសាកល្បងមនុស្សទាំងអស់នេះហើយធ្វើយ៉ាងនេះកូនស្រីរបស់យើងសំគូអ្នកបំណោះប្រដាប់តតែងកូនស្រីនឹងបកុលឲ្យព្រះបរមពុរិស័ទចឹងទៅអាចារ្យនោះបានពោនឹងមនុស្សច្រើនទៀតទេណាថាការដែលខ្លួនធ្វើអញ្ចឹងហ្នឹងគឺចង់សាក់ចិត្តនៅកូនសិស្សមនុស្សទាំង500នាក់នឹងទេចង់ដឹងថាអ្នកណាដែលជាបុគ្គលដែលមាននៅសីលាចារវត្តល្អហ្នឹងប៉ុន្តែពេលដែលសាក់ទៅបានដឹងថាព្រះបរមពុរិស័ទនឹងឯងជាប្រធានជាមនុស្សប្រធានគេហ្នឹងដែលមានការប្រព្រឹត្តល្អចឹងទៅបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គពូលអំពីមានុបដែលទ្រុះសិលណាមិនបានកុមារិកានឹងមកជាភរិយាទេព្រោះខ្លួនជាបុគ្គលដែលទ្រុះសិលអញ្ចឹងទៅបានព្រះអង្គពោលថាពពួកមានុបឈ្មោះណាទុច្ចច្ចៈណាសុច្ចច្ចៈនន្ទៈសុខវចនៈណាវត្ថៈអធុវសិលៈអានេះឈ្មោះរបស់មានុបទាំងប្រមាណអ្នកនឹងឯងត្រូវការដោយស្រីណាស្រីនោះក៏សាបសូន្យចាភាវៈដែលខ្លួនជាមនុស្សទ្រុះសិលមានុបទាំងប្រមាណអ្នកខាងលើហ្នឹងណាដែលភាពជាខ្លួនទ្រុះសិលហ្នឹងមិនបានកុមារិកានឹងមកជាភរិយាអគ្គមហេសីទេបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គពោលទៀតចំណែកព្រាហ្មណ៍ណាជាអ្នកមានប្រាជ្ញាមានព្យាយាមក្នុងសច្ចៈបាននៅការរក្សាធម៌ទុកព្រាហ្មណ៍នោះជាអ្នកដល់ហើយនៅត្រើយនៃធម៌ទាំងពួងតើក៏បីសាបសូន្យចាក់ការបាននៅស្ត្រីនឹងដោយបណ្ដៃកើតព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គពូលទសារអំពីមានុបដែលជាបណ្ឌិតដែលជាអ្នកមាននៃសច្ចៈធម៌មិនប្រព្រឹត្តអាក្រក់សម្បីក្នុងទីកំបាំងมันមានមនុស្សឃើញហើយมันទៅកាន់យកនៅសម្ពុតកាន់យកនៅគ្រឿងអលង្ការរបស់អ្នកដតីដែលគេទុកចោលនឹងទេសុកចិត្តរក្សានៅពាក្យសច្ចៈរក្សានៅធោះទុកมันប្រពត្តបទុះស្រាយព្រោះតែការបាននៅសម្បត្តិគឺស្ត្រីទាំងឡាយនឹងមកធ្វើជាភរិយានឹងទេព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គពូលច្រើនពូលច្រើនជាប់តាក់ទងជាមួយមានុបទាំងឡាយទាំង6អ្នកខាងដើមនឹងនេះព្រោះតែលៀបសការៈព្រោះតែជាប់ជំពាក់នៅក្នុងកាមគុណចង់បានកូនស្រីរបស់គ្រូអាចារ្យទីសាប្រមោកនឹងមកធ្វើភរិយាសោកចិត្តទៅប្រពត្តធ្វើអំពើលាមកផ្សេងផ្សេងចឹងទៅសំបីទីកន្លែងណាមួយក៏ខ្លួនគិតថាជាទីកំបាំងมันមានអ្នកដតីឃើញក៏កាន់យករបស់អ្នកដតីប៉ុន្តែក៏គង់ពួកអមនុស្សគេឃើញពួកសត្វដតីគេឃើញចឹងទៅអញ្ចឹងអំពើបាបដែលអ្នកធ្វើហើយធ្វើត្បិតតែពេលនេះមិនទាន់ឲ្យផលនៅពេលដែលឲ្យផលគង់ក្តៅក្រហាយក្នុងពេលណាមួយមិនខានចឹងទៅព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទសើរព្រាហ្មណ៍ណាដែលជាអ្នកប្រព្រឹត្តធូរមានសិល5សិល10ប្រពត្តិនៅក្នុងសុចរិត3រំលែងបាននៃធម៌ទាំងពួងក្នុងលោកយៈហើយស្ក្រៅអំពីស្លាប់អំពីលោកនេះទៅរំលែងទៅកាន់សុគតិភពគឺឋានសួគ៌ទីបំផុតរួចទៅដល់ព្រះនិព្វានចឹងទៅនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងពធូពុរិសាអំពីគុណនៃសច្ចធម៌ចឹងទៅព្រះអង្គបញ្ជុំបជាដកជាប់បជាដកនោះមកភិក្ខុ500ព្រះអង្គនឹងបានសម្រេចជាព្រះអរហន្តចំណែកអាចារ្យក្នុងកាលនោះបានមកជាព្រះសិរីបុត្រចំណែកមាណពជាប្រធានជាបណ្ឌិតជាអ្នកប្រាជ្ញនឹងបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអ្នកឯងចឹងពជាដកនឹងគឺចង់អប់រំសម្រាប់ការរស់នៅក្នុងជីវិតប្រចាំថ្ងៃយើងប្រព្រឹត្តធ្វើនៅអំពើបែបណាមួយសំបីក្នុងទីកំបាំងក្តីទីមិនកំបាំងក្តីប៉ុន្តែយើងគិតថាទីកំបាំងគ្មានអ្នកដតីឃើញបើយើងទៅប្រព្រឹត្តធ្វើអំពើបាបផ្សេងៗអ្នកដតីមិនឃើញក៏ពិតមែនប៉ុន្តែក៏គង់ពួកអមនុស្សពួកទេពនិកាយនឹងគេឃើញការប្រព្រឹត្តអាក្រក់របស់យើងដែរអញ្ចឹងគឺបណ្ឌិតសប្បុរសសម្បី
bắt băng nơi chỉ vứt của mình bật bật phở ẩm bửa cả nặng này chẳng cứ sắp ở đó thằng lái có bầy nòm khả nê bật bật là o công có bầy bật bật ẩm bửa cả lại bây giờ đó nó chọp tay bằng năng ai nà xôm cả đặt phải một công lia châm đàn bờ lia.